សុំអ្នកដែលបានប្រឆាំងនឹងផែនការនេះហើយលើកថាប្រេកជីកនេះនៅពេលដែលជីករួចហើយវាបានคล้ายទៅជាព្រំដែនរវាងវៀតណាមនិងកម្ពុជានេះជាជនជាតិខ្មែរសុទ្ធសាធជាជនខ្មែរខ្មែរដែលនៅប្រទេសខ្លួននៅខាងក្រៅខ្ញុំគ្រាន់តែសួរតអ្នកវិញថាបើប្រេកជីកនេះជីករួចហើយវាคล้ายទៅជាព្រំដែនវៀតណាមនិងកម្ពុជាហេតុអីបានវៀតណាមចាំបាច់កង្វល់វៀតណាមត្រូវតែស្វាគមន៍ប្រជាបានទឹកដីកម្ពុជាតាំងពីខែកណ្ដាលក្បែរផ្ទះខ្ញុំនេះទៅក្បែរផ្ទះខ្ញុំនេះទៅព្រោះពីផ្ទះខ្ញុំទៅតំបន់ដែលត្រូវជីកទៅវាមិនឆ្ងាយទេណាវាមិនឆ្ងាយទេអញ្ចឹងហេតុអីបានចាប់វៀតណាមជប៉ុនបើវាគង់តាខ្លាយទៅជាព្រំដែនទៅវាកម្ពុជានិងវៀតណាមដែរចាំបាច់វៀតណាមជប៉ុនឬមួយអ្នកមានចេតនាអ្វីអ្នកមានចេតនាអ្វីអ្នកត្រូវចាំផលប្រយោជន៍កម្ពុជាធំណាស់ធំណាស់នៅទីកន្លែងនេះ